ឡើងបំពេញវិញបាទក្រាន់តែជិះម៉ូតូអត់ពាក់មួកសុវត្ថិភាពសោះប៉ូលីសហៅឲ្យឈប់ជិះរត់ត្រូវសមត្ថកិច្ចវាយខ្នោះបាទបរិសម្នាក់ត្រូវបានសមត្ថកិច្ចប៉ុស្តិ៍នគរបាលរដ្ឋបាលអូឡាំពិកចាប់វាយខ្នោះភ្លាមៗខណៈពេលដែលបរិសរូបនោះជិះម៉ូតូយ៉ាងលឿនក្នុងល្បឿនលឿនបាទ ហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង10:10នាទីនាព្រឹកថ្ងៃទី21ខែឧសភាឆ្នាំ2018នៅចំណុចទល់មុខសកលវិទ្យាល័យធនធានមនុស្សដែលស្ថិតនៅក្នុងសង្កាត់អូឡាំពិកខណ្ឌចំការមននៃរាជធានីភ្នំពេញប្រភពព័ត៌មានបានឲ្យដឹងថាមុនពេលខាត់ខ្លួនបរិសខាងលើនេះបានជិះម៉ូតូហុងដាឌ្រីមពីពាន់2018ពណ៌ខ្មៅ គ្មានផ្លាកលេខបានធ្វើដំណើរនៅម្ដុំទួលតំពុងខណៈពេលដែលសមត្តកិច្ឆដាក់កម្លាំងឲ្យអនុវត្តច្បាប់ចរាចរណ៍ជើងគោកក៏បានឃើញបរិសខាងលើតែបរិសខាងលើមិនព្រមឈប់ដោយមានការសង្ស័យសមត្តកិច្ឆបានធ្វើការដេញតាមចាប់រហូតដល់ចំណុចខាងលើទើបចាប់បានហើយវាយខ្នោះយកទៅប៉ុស្តិ៍នគរបាលរដ្ឋបាលអូឡាំពិកតែម្ដង មានវាខ្នោះដាក់ខ្នោះបងវាមកខ្នោះហ្នឹងមកបរិសខាងលើមិនត្រូវបានសមត្ថកិច្ឆបង្ហាញអត្តសញ្ញាណឲ្យស្គាល់នៅឡើយទេបច្ចុប្បន្នបរិសខាងលើស្ថិតនៅក្នុងប៉ុស្តិ៍នគរបាលអូឡាំពិកដើម្បីធ្វើការសាកសួរនិងឆែកឆេររោគឯកសារក្រែងមានជាប់ពាក់ព័ន្ធនិងបទល្មើសផ្សេងៗបាទព្រោះថាគាត់ជិះម៉ូតូគេចអញ្ចឹងសមត្ថកិច្ឆចាប់វាយចាប់គឺមិនខុសទេបាទគាត់អាចសង្ស័យ ក៏ណៃចង់សាយហើយមូលហេតុដែលមិនបញ្ចេញឈ្មោះហ្នឹងគឺត្រូវតែលាក់ហើយបាទព្រោះទូរនីតិរបស់អ្នកសារព័ត៌មានមិនអាចយកមុខគេមកដាក់ពេញទេបាទបាទមិនឲ្យត្រូវបលើមុខគេបាទយកមកផ្សព្វផ្សាយទីមួយទី2ទៀតលក្ខណៈដែលគេកំពុងស៊ើបអង្កេតបាទយើងមិនត្រូវចុះព័ត៌មានដែរតែនេះយើងគ្រាន់តែឲ្យជាដំណឹងតែប៉ុណ្ណោះបាទដឹងថា เรื่องนั้นวิ่งจังบ่ามีบารมีแน่นั้นត្រូវបានចាប់បាទហើយសមត្ថកិច្ចគេមិនឲ្យស្គាល់ឈ្មោះទេព្រោះថាចាប់នឹងដោយសារគាត់ជីម៉ូតូពាក់ស្លាកលេខបាទហើយសមត្ថកិច្ចហៅគាត់គេចចំណុចនេះគឺត្រូវតែចាប់ហើយព្រោះថាហេតុអីបានគាត់ជីម៉ូតូអត់ផ្លាកលេខពាក់ព័ន្ធនឹងរឿងចោរកម្មរឿងប្លន់រឿងសម្លាប់អញ្ចឹងអាចនិយាយទៅក៏ឬក៏អាចនិយាយចោរលួចបាទគឺពាក់ព័ន្ធច្រើនដែលសមត្ថកិច្ចត្រូវមានការសង្ស័យ ហើយចំណុចទាំងនេះបានធ្វើឲ្យសមត្ថកិច្ចមិនបានផ្សព្វផ្សាយជូនឲ្យលោកថាឈ្មោះអីនោះទេបាទ